និមិត្តរូបនៃជាតិខ្មែរ។ កូនអើយកូនអើយ ស្ដាប់ចងទាំងប្រងទាំងប្រងទាំងស្រី គ្រូនឹងរៀបរាប់ប្រាំនាងណាថ្លៃ និមិត្តរូបនេះនៃជាតិខ្មែរយើង ចូលចងចាំថែរក្សាឲ្យគង់វង្សលើកំកាង។ និមិត្តរូបនៃជាតិខ្មែរយើង ឲ្យបានរុងរឿងតរៀងទៅអើយ។ បាក់សែតំណាងសត្រយោងផលជាតិផង តំណាងចែកពងមុនមច្ឆាជាតិ តំណាងព្រះករាំងរងកជៀនខ្ពស់ខ្លាំង តំណាងឲ្យដើមត្នោនបុព្វាជាតិ តំណាងរំដួលដ៏លឆាតគោប្រៃ តំណាងឲ្យសិនចតុបាន ឯអង្គរងសัตว์តំណាងហណ្ដើលួង។ សូមអរគុណ សូមជម្រាបលា។